បើសិនជាថ្ងៃណាមួយអត់ប្រងទៅទៅអូនជឿចិត្តអូនអូនដឹងថាអូនធ្វើនេះពិតជាល្ងង់តែអូនពិតជាស្រឡាញ់បងទោះអាក្រក់នឹងល្អក៏មកនៅតែជាសងសារអូនចប់អោយបងនឹងចូលណៃបាយគ្នាហើយវៃបាយដោយមិនបានលាគ្មានសល់ទេអោគឹងចុងក្រោយអោយបងបានសុំទងសុំទូត្រានត្រើយខុសហើយស្មួនដូចថាទឹកភ្នែកមិនអាចលុបលៀងទងវើក្បត់បងសាងហុំលើរូបខ្លួនគឺបងមិនអាចនេះធ្វើអោយស្រោពូនទើបនឹងខ្លួនពេលស្រីចាក់ចេញធ្វើអោយអូនសុំបាយបាយទាំងស្រលាញ់ចាក់ចេញឆ្ងាយអូនសុំទុំសុំទុំមួយម៉ានដងសុំទុំនោះអូនសុំអោយអូនអាប់ទៅស្នាមដល់ហើយក្រោយជាថ្ងៃសុំស្នេហ៍ស្រីម្ដងទៀតបានទេជា
ទៀតណាបើសុំអកចុងក្រោយបានទេសុំត្រឹមថ្នមម្ដងទៀតណា